ស្វាគមន៍មកកាន់ Channel YouTube Online Sport TV អុយ23វៀតណាមឡើងវគ្គ8ក្រុមចុងក្រោយ Asian Game ក្រៅស៊ីបារ៉ែនក្របាចុងម៉ោងរបស់ងៀតកុងហ្វឿងបានជួយឲ្យវៀតណាមផ្ដួលបារ៉ែន 1-0 ហើយឡើងដល់វគ្គ8ក្រុមចុងក្រោយក្នុងវិញ្ញាសាបាល់ទាត់បុរស Asian Game 2018នៅឥណ្ឌូនេស៊ីការប្រកួតនៅកីឡាឋាន Patriot Khadra Haga យុមិញបារ៉ែននៅសល់គ្នាតែ10នាក់ចាប់ពីនាទីទី42បន្ទាប់ពីអាមេសណានត្រូវបានបណ្ដេញចេញជ័យជំនះដែលបានរកគ្រាប់បាល់ដោយអតីតខ្សែប្រយុទ្ធក្លឹបជប៉ុន Mito Hollyhock វ័យ23ឆ្នាំនាំវៀតណាមទៅជួបសេរីដែលបានទម្លាក់ប៉ាឡេស្ទីន 1-0 ដែលនៅថ្ងៃប្រហ័សទី23សីហាដូចគ្នាសូមរំលឹកថាអុយ23វៀតណាមបំបុកដោយគ្រូជនជាតិកូរ៉េខាងត្បូង Park Hang-seo ដែលជាជើងឯករក2018 AFC អុយ23 Championship មិនទាន់ចាញ់នៅឡើយទេក្នុងព្រឹត្តិការណ៍ Asian Game Indonesia នេះអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV